ប្រសិនបើពុកម៉ែបងប្អូនកំពុងតែជួបបញ្ហាការៈធ្វើទុកឈឺកាពះកំពុងជាពិសេសហ្នឹងចុកណែនឆ្អល់នៅចុងដង្ហើមបាយមិនបានសម្រានមិនលក់រសេះរសោះចុករយស្មាបែកញើសក្បាលជាពិសេសកំពុងតែដើរទៅត្រូវខ្យល់ក៏ដោយតែអត់ដឹងថាខ្លួនឯងហ្នឹងកំពុងតែត្រជាក់ទេមានអារម្មណ៍ថាក្តៅភួយភួយចេញពីក្នុងខ្លួនហ្មងអញ្ចឹងអាការៈបែបនេះយើងអាចសន្និដ្ឋានបានថាយើងកំពុងតែមានជំងឺកាពះធ្ងន់ធ្ងរអាចនឹងរលាកឬមួយក៏អាចនឹងដំបៅកាពះធ្ងន់ធ្ងរឲ្យពុកម៉ែបងប្អូនណាអញ្ចឹងបើសិនជាជួបអាការៈបែបនេះពុកម៉ែបងប្អូនកុំបណ្តែតបណ្ដោយពុកម៉ែបងប្អូនរុះរាន់ក្នុងការព្យាបាលព្រោះខ្ញុំខ្លួនឯងនេះខ្ញុំធ្លាប់បានជួបធ្លាប់បានកើតហើយគឺវាពិបាកហើយជាពិសេសបើសិនជាយើងព្យាបាលមិនត្រូវគោលដៅពុកម៉ែបងប្អូនខាតពេលវេលាខាតលុយកាក់ក៏ច្រើនចំណាយលុយក៏ច្រើនអញ្ចឹងថ្ងៃនេះលោកគ្រូសុផានីសូមណែនាំពុកម៉ែបងប្អូនដោយសារតែមានការសួរនាំជាច្រើនអញ្ចឹងឥឡូវនេះបច្ចុប្បន្នគឺយើងផលិតឱសថបុរាណបានហើយយើងមានរូបមន្តច្បាស់លាស់ពីដូនតាមកអញ្ចឹងខ្ញុំសូមណែនាំពុកម៉ែបងប្អូនឲ្យស្គាល់អំពីផលិតផលឱសថបុរាណខ្មែររបស់យើងសញ្ញាដើមអង្គាបោះនេះជាម្សៅ SN សម្រាប់ព្យាបាលទៅលើកាពះពោះវៀនតែម្ដងមិនថាពុកម៉ែបងប្អូនកំពុងតែរលាករ៉ាំរ៉ាយយូរប៉ុណ្ណាទេពុកម៉ែបងប្អូនប្រើត្រឹមតែរយៈពេល2ថ្ងៃខ្ញុំហ៊ានធានាពុកម៉ែបងប្អូនថាជាសះស្បើយតែម្ដងជាពិសេសបត់ជើងកំពុងតែបបាក់ហ្នឹងដាក់តាមមួយថ្ងៃដំបូងគឺបត់ជើងមកស្រួលសម្រាប់លោកអញ្ចឹងម្សៅនេះពុកម៉ែបងប្អូនឆុងមួយថ្ងៃតែមួយស្ព្រាបាយរបស់យើងពុកម៉ែបងប្អូនអាចពិសាទឹកចំនួន1លីត្រឬក៏កន្លះលីត្រក៏បានដែរអញ្ចឹងយើងឆុងមួយទឹកក្តៅខ្លាំងក៏បានឬក៏ក្តៅខុំខុំក៏បានដែរឲ្យតែពុកម៉ែបងប្អូនពិសាបានហើយយើងព្យាបាលទៅជាឈុតពុកម៉ែបងប្អូនណាអញ្ចឹងថ្នាំគ្រាប់នេះមាន120គ្រាប់បើសិនជាពុកម៉ែបងប្អូនជួបអាការៈនឹងធ្ងន់ធ្ងរពុកម៉ែបងប្អូនហូបថ្នាំគ្រាប់នេះក្រោយព្រឹក3ល្ងាច3អញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនព្យាបាលត្រឹមតែមួយសប្តាហ៍ចាប់ផ្ដើមធូរហើយយើងអាចហូបថ្នាំគ្រាប់នេះបន្ថយមកត្រឹមមួយថ្ងៃ4គ្រាប់ក៏បានដែរឥឡូវនេះយើងកំពុងតែមាន promotion ពុកម៉ែបងប្អូនណាបើចុះតម្លៃពិសេសហើយយើង free សេវាជូនពុកម៉ែបងប្អូនទៀតអញ្ចឹងរកអត់បានទេពុកម៉ែបងប្អូនគុណភាពថ្នាំពូកែហើយបរិមាណចំណុះវិញក៏ច្រើនទៀតអត់អាចប្រៀបបានទេអញ្ចឹងរុះរាន់ពុកម៉ែបងប្អូន chat មកឥឡូវនេះឬក៏តម្លាក់លេខទូរស័ព្ទនិងទីតាំងក្រុមការងារនឹងដឹកជូនពុកម៉ែបងប្អូនបាទសូមជម្រាបលា។